ទានអាយដុលរដូវកាលទី4ពាក់រីម៉ាល់សូមបន្តជួយក្រុមវិកដ៏មានតម្លៃមួយក្រុមគឺ Vicinary ទីចន្ទាមានអាយុ28ឆ្នាំមកពីខេត្តបាត់ដំបងបងប្អូនខ្ញុំ
កលគូត្រូវបីកាពីព្រឹកថ្មីថ្មីនៅនេះយើងជំនឿត្រណាតែនៅនឹងឯងបាទបើឯងមកដល់ខុសមកដល់ជាបើចាំបើយើងលែងគ្នាឯងខ្ញុំតែនៅនឹងត្រណាតែឯងទៅវាបានតែគ្នាអាកណាខ្ញុំបានត្រណាមនុស្សជុំនឹងខ្ញុំមុននឹងឯងដាច់ចិត្តអោយឯងអ្នកកាយើងត្រឡប់ត្រមុំតម្រង់តែឯងបានរួចខ្ញុំកណ្ដឹងដល់ចាស់ទុំអោយគេដឹងគ្រូគ្នាត្រណាតែនៅនឹងឯងបាទបើឯងមកដល់ខុសមកដល់ជាបើចាំបើយើងលែងគ្នាឯងខ្ញុំតែនៅនឹងត្រណាតែឯងទៅវាបានតែគ្នាអាកណាខ្ញុំបានត្រណារឿងខ្ញុំទេខ្ញុំឆ្កែអត់អាសូរដើមទ្រូងខ្ញុំតែទេអុយខ្ញុំភ័យហាប់នឹងស្លាប់ហើយត្រជាក់ចិត្តវិញមកណា I love you Hey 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 អេងខោមាត់ឯណាអាមកព្រះស្រាហើយរកគូអលែងប្តីបើជារណោះនៅកលគូត្រង់បីកាពីព្រឹកថ្មីថ្មីនៅនេះឯងខ្ញុំឆ្ដីត្រណាតែនៅនឹងឯងបាបើឯងមកដល់ខុសមកដល់ជាបើចាំបើយើងលែងគ្នាឯងខ្ញុំតែនៅនឹងរណាតែឯងទៅវាបានតែគ្នាអាកណាខ្ញុំបានត្រណាមនុស្សជុំនឹងខ្ញុំមុននឹងឯងដាច់ចិត្តអោយឯងអ្នកដាច់ចិត្តត្រឡប់ត្រមុំត្រង់តែឯងបានរកខ្ញុំតែនឹងដល់ចាស់ទុំអោយគេដឹងត្រូវគ្នាត្រណាតែនៅនឹងឯងបាបើឯងមកដល់ខុសមកដល់ជាហើយចាំបើយើងលែងគ្នាឯងខ្ញុំតែនៅនឹងរណាតែឯងទៅវាបានតែគ្នាអាកណាខ្ញុំបានត្រណារឿងខ្ញុំទេខ្ញុំឆ្កែអេញើយអត់អាសូរដើមទ្រូងខ្ញុំតែទេអើយខ្ញុំភ័យហាប់នឹងស្លាប់ហើយត្រជាក់ចិត្តវិញមកណា I love youបាទរណ្ណបាល់គូត្រង់បីកាពីព្រឹកថ្មីថ្មីនៅនេះយើងត្រណាតែនៅនឹងឯងបាទបែងមកដល់ខុសមកដល់ជាហើយចាំបើយើងលែងគ្នាខ្ញុំតែនៅនឹងរណាតែឯងទៅវាបានតែគ្នាអាកណាខ្ញុំបាននៅរណាមនុស្សជុំខ្ញុំមុននឹងឯងដាច់ចិត្តអោយឯងនឹកឲ្យយើងរឡោះក្រមុំទៅព្រមឯងបានរួចខ្ញុំតែដឹងបោះចាស់ទុំឲ្យគេដឹងព្រោះគ្នាត្រណាតែនៅនឹងឯងបាទបែងមកដល់ខុសមកដល់ជាហើយចាំបើយើងលែងគ្នាខ្ញុំតែនៅនឹងរណាតែឯងទៅវាបានតែគ្នាអាកណាខ្ញុំបានអរគុណច្រើនបងប្អូនអរគុណច្រើនអរគុណច្រើនបងអរគុណច្រើនអរគុណច្រើនអរគុណច្រើនបងបាទដល់ពេលដែលយើងត្រូវស្ដាប់លទ្ធផលអាចថាយើងបន្តទៅវគ្គ live show បាទនៅសប្ដាហ៍ក្រោយទាំងពីរនាក់ឬក៏ត្រូវចាក់ចេញពីកម្មវិធីឬក៏អត់ដឹងទេបាទមានម្នាក់ទៅម្នាក់ត្រូវបាទចាក់ចេញក៏មិនដឹងដែរណាបាទបងបាទទេអញ្ចឹងយ៉ាងណាក៏ជួបបាទបងបាទតែពីទូបានលទ្ធផលល្អណាអរគុណច្រើនបាទសូមជឿបាទខ្ញុំដំណើរទៅស្ដាប់លទ្ធផលតែម្ដងជំរាបសួរជំរាបសួរជំរាបសួរមកដល់ពេលដែលពួកគេត្រូវចូលទៅស្ដាប់លទ្ធផលហើយអារម្មណ៍មិនដែរបន្ទាប់ពីសម្ដែងការប្រជុំមិនជាមួយនឹងវគ្គគ្រានម៉ាល់របស់យើងមានអារម្មណ៍ថាសុបាយចិត្តផងភ័យផងបងសុបាយផងអផង
ចាសម្រាប់បងអូនមានអារម្មណ៍ថារំភើបខ្លាំងមែនទែនបងពេលបានឃើញពុកម៉ែបងប្អូនគាត់សែកហៅឲ្យនាងខ្ញុំដូចជាតារាកំពូលបងបងដែរក្នុងវគ្គនេះគឺពិសេសមែនទែនហើយក៏ជាវគ្គមួយដែលជាស្ពានមួយដែលអ្នកទាំងពីរអាចឆ្លងទៅដល់វគ្គ Live Show ហើយរាល់កម្មវិធីរបស់យើងគឺតែងតែផ្ដល់សិទ្ធិសម្រាប់បេក្ខជនទាំងអស់រើសនៅបទចម្រៀងយកមកបកស្រាយខ្លួនឯងជាក់ស្ដែងនេះកាលពីសម្ដែងយុវមិញគ្រប់បេក្ខជនទាំង30នាក់គឺរើសយកបទដែលខ្លួនឯងពេញចិត្តថាខ្លួនឯងអាចតាក់ទាញទឹកចិត្តរបស់ទស្សនិកជនឬក៏សំឡេងហោពីទស្សនិកជនបានដែលរើសដែលខ្លួនឯងហើយសម្រាប់ចន្ទធីផ្ទាល់ការរៀបចំខ្លួនគឺខុសឡើង90ដឺក្រេមកយើងរត់ដងមកហ្មងហ្នឹងហើយគឺយើងធ្វើការរៀបចំខ្លួនស៊ីជាមួយកម្មវិធីសម្រាប់បងផ្ទាល់តាក់ទងជាមួយនឹងបទជំនាញផ្ទាល់បើសិនជាចន្ទធីយកបទជំនាញមកបត់ដែលរៀងសបាយរីករាយជាងនឹងឬមួយក៏របៀបផប់ជាងនឹងតិចពេលដែលបទជំនាញយើងជាងចេញមកហាក់ដូចជាស្ងប់ស្ងាត់បន្តិចនៅក្នុងស៊ីឌីយ៉ូរបស់យើងទាំងមូលមានអារម្មណ៍ថារៀងបើសិនជាចន្ទធីហៅបទជំនាញឬមួយក៏ធ្វើឲ្យខ្លួនឯងមានភាពតាក់ទាញជាងនេះទៀតអានឹងរត់តល្អតែសម្រាប់សំឡេងរបស់ចន្ទធីយើងដឹងហើយថាយើងសំឡេងរបស់យើងល្អប៉ុណ្ណាទៅទៅអាចឈានមកដល់វគ្គនេះបានអរគុណសម្រាប់គឹមសុងផ្ទាល់យ៉ាជាមួយបទជំនាញមួយបទដែលយើងបានធ្វើហើយមាន fan ជាច្រើនដែលស្រឡាញ់និងចូលចិត្តហើយផ្ដល់នូវសំឡេងគាំទ្រជាច្រើនជាមួយនឹងចង្វាក់កន្ទ្រឹមដែលយើងយកមកបកស្រាយខំរាជាចាំបាយយើងលែងគ្នាខ្ញុំតែលើរណាឯងទៅបានអ្នកនេះអាណាខ្ញុំបានលើរណាមើលជុំការបង្ហាញខ្លួននៅមុខទស្សនិកជនគឺត្រូវមានគេហៅថាការរិះគិតពីចម្ងាយថាតើយើងត្រូវសម្ដែងបែបម៉េចច្រៀងបែបម៉េចដើម្បីកុំឲ្យទស្សនិកជនគាត់អប់សុកឬគាត់ចាក់ចេញពីវេទិកាមួយនេះឲ្យគាត់ឈរមើលយើងដោយភាពសប្បាយរីករាយដោយការចូលចិត្តគេហៅថាដោយមានអារម្មណ៍ថាពេញចិត្តជាមួយនឹងការបង្ហាញរបស់យើងអញ្ចឹងសម្រាប់គឹមសុងគឺបងមើលឃើញភាពប្រែប្រួលរបស់បងអូនពីមួយវគ្គទៅមួយវគ្គរហូតដល់វគ្គ Green Mile នេះគឺបងអូនកាន់តែមានភាពប្រែប្រួលដោយសារបងអូនលើកយកបទចម្រៀងមួយបទដែលបង្កើតនៅទស្សនីយភាពក៏ដូចជាភាពសប្បាយរីករាយដល់ទស្សនិកជនសម្រាប់ចន្ទធាគឺដូចគ្នាបងអូនមានសម្លេងពីរោះមានគេហៅថាបច្ចេកទេសនៅក្នុងការច្រៀងគួរឲ្យសរសើរប៉ុន្តែដូចជារៀបគាត់បាននិយាយដែរអឺអូនធ្លាប់ច្រៀងបទជាប្រភេទរបៀបសកុតសកុំអញ្ចឹងពីវគ្គពីមួយវគ្គទៅមួយវគ្គវគ្គមុនណាអញ្ចឹងទស្សនិកជនប្រកាសជាមានអារម្មណ៍គិតថាអូចង់ស្ដាប់ចន្ទធាក៏ច្រៀងបទប្រភេទអញ្ចេះតែគាត់អាចធ្វើទៅរួចអត់ចង់ស្ដាប់ក៏ច្រៀងបទអញ្ចេះតែគាត់អាចច្រៀងបានអត់អញ្ចឹងក្នុងនាមជាអ្នកចម្រៀងម្នាក់មិនអាចរក្សាតែកលើមួយបែបរបស់យើងបានទេយើងត្រូវមានការផ្លាស់ប្ដូរទៅវិញទៅមកច្រៀងបទប្រភេទអញ្ចេះពីច្រៀងបទប្រភេទអញ្ចេះតែដើម្បីឲ្យទស្សនិកជនគាត់បានដឹងថាអូយើងមិនមែនច្រៀងបានតែមួយប្រភេទទេប៉ុន្តែយ៉ាងណាមិញឃើញថាការរៀបចំខ្លួនក៏ដូចជាការបកស្រាយនិងការសម្ដែងរបស់ចន្ទធាយប់មិញគឺមានចំណុចពិសេសជាច្រើនអរគុណចា៎អរគុណបងអរគុណបងខ្ចប់ពីបង្រិតមកវិញបាទបងបាទការសម្ដែង concert សំខាន់គឺយើងអាចតាក់ទាញស្នាមញញឹមការហូកញ្ជ្រៀវពីទស្សនិកជនគីមសុងផ្លាស់ប្ដូរខ្លួនឯងបានល្អអញ្ចឹងបានន័យថាក្នុងខ្លួនរបស់គីមសុងមានការផ្លាស់ប្ដូរច្រើនហើយមើលទៅបានន័យថាចេះសមត្ថភាពធម្មជាតិមានហើយគួបផ្សំនឹង reflect ទៀតចឹងបានធ្វើឲ្យមានការកងរំពងពេញនៅក្នុងឆាកស៊ីយូចាសម្ដែងចន្ទធាចន្ទធាអត់មានបញ្ហាលើបច្ចេកទេសអីទេគ្រាន់តែថាពេលណាដែលយើងយកបទបែបអញ្ចេះហើយបែបទស្សនិកជនមើលមកយើងហើយមានភាពស្ងប់ស្ងាត់ខ្ញុំជឿថាអារម្មណ៍ចន្ទធាមានអារម្មណ៍អត់សូវនឹងណយពីព្រោះក្នុងការដែលយើងជឿបទឆ្លូបែបហ្នឹងយើងត្រូវផ្ដោតលើអារម្មណ៍មនុស្សចេតនាបែបស្ងប់ស្ងាត់អញ្ចឹងដល់ទៅពេលទៅសំដែងមុខទស្សនិកជនទៀតមានអារម្មណ៍ថាខ្លួនឯងរៀងដូចមានសម្ពាធអញ្ចឹងក្នុងការច្រៀងបទចម្រៀងមកបទយប់មិញហ្នឹងគឺចន្ទធាមានសម្លេងល្អហើយតែក្នុងសម្លេងល្អយប់មិញហ្នឹងគឺលាយឡំដោយការភ័យនេះហើយទៅអ្នកសិល្បៈគេត្រូវឲ្យមានភាពក្លាហានមានភាពប្រឈមមុខជាពិសេសភ្នែកទស្សនិកជនមហាជនចាអរគុណច្រើនអរគុណបងអរគុណណាស់កាលពីវគ្គ Sit Around ជុំទី
2ចាជាងជាដៃគូគ្នាហើយចៃដន្នក្នុងវគ្គ Green Mile ជាងរៀងខ្លួនសោះអាចមកអង្គុយស្ដាប់លទ្ធផលជាមួយគ្នាបានទៀតចាបងបងសូមសរសើរទៅគីមសុងក្នុងការជ្រើសរើសនៅបទចម្រៀងចាអញ្ចឹងការបត់បែននៃដូចថាបត់បែននៃសម្លេងរបស់យើងហើយនឹងការភាពតេទៀងសម្រាប់ទស្សនិកជនគឺសំខាន់មែនទែននៅក្នុងវគ្គ Green Mile ចាអញ្ចឹងភាពឆ្លាតវៃមួយនេះគឺបងធ្វើបានល្អនៅក្នុងថ្ងៃនេះចាអរគុណតើលើចន្ទធាបងឃើញការរៀបចំខ្លួនបង surprise ព្រោះការរៀបចំខ្លួនហ្នឹងគឺយើងរួចរាល់សម្រាប់ការច្រៀងនៅបទចម្រៀងតេទៀងទស្សនិកជននៅក្នុងការជើតនៅលើឆាកមួយនេះដោយឡែកតែដល់ពេលអូនជ្រើសរើសនៅបទចម្រៀងបែបសុគតសង្គមធ្វើឲ្យអារម្មណ៍ផងបងរៀងដូចថាហេតុអីបានជាបងត្រូវស្ដាប់អូនច្រៀងបទស្លូទៀតហើយតែប៉ុណ្ណេះអារម្មណ៍ផងបងបែបអញ្ចឹងចុះបងចង់ឃើញដូចបងរត់បានលើកឡើងអញ្ចឹងបងក៏ដូចជាទស្សនិកជនរបស់អូនមួយរូបដែរចង់ឃើញថាចន្ទធាមានការផ្លាស់ប្ដូរអីនៅមានការផ្លាស់ប្ដូរការរៀបចំខ្លួនហើយមានការផ្លាស់ប្ដូរជាមួយនឹងបទចម្រៀងភាពតេទៀងអីនៅលើឆាករបស់យើងនៅចង់ឃើញតែប៉ុណ្ណឹងណាចាអរគុណអរគុណដល់បងទាំងពីរឥឡូវនេះជាពេលមួយដែលអ្នកទាំងពីរចង់ស្ដាប់លទ្ធផលហើយថាអាចបន្តទៅកាន់វគ្គ Live Show ឬមិនក៏ត្រឡប់ទៅផ្ទះវិញលទ្ធផលមួយនេះធ្វើឡើងដោយការសម្រេចចិត្តពីគណៈកម្មការទាំង4រូបថាតើអ្នកណាគួរបន្តអ្នកណាមិនអាចបន្តបានបងសូមចូលរួមសោកស្ដាយដល់ចន្ទាដែលមិនអាចបន្តទៅវគ្គ Live Show បានអរគុណអូនអរគុណអរគុណចង់បងសូមចូលរួមអបអរសាទរអរគុណបងតើតើឡាយសូមបានអរគុណអូនអរគុណបងទាំងពីរអរគុណអរគុណអរគុណខំតែដល់ចន្ទធាណាចាជួបគ្នាពេលក្រោយទៀតអរគុណអូនចាបានសម្រេចតែម្នាក់ទេគឺបេក្ខជនផានគឹមសុងអាចបន្តទៅវគ្គឡាយសូចូលរួមសោកស្ដាយចន្ទធាណាហើយចូលរួមសោកស្ដាយសម្រាប់ចន្ទធាចាអាចបន្តទៅកាន់វគ្គឡាយសូអឹមពូទៀនអាយដលរត់នៅកាលទី4វគ្គរីម៉ាល់